ីអ្នកទាំងអស់គ្នាឥឡូវយើងមកធ្វើសាច់ជ្រូកបំពងសាច់ជ្រូកបីជាន់គ្រឿងផ្សំមានដូចជាសាច់ជ្រូកបីជាន់ចំនួន1គីឡូក្រាមត្រសក់2ផ្លែការ៉ុត1មើមជីឆ្អាបជីអណាក្រូចឆ្មារ3ផ្លែខ្ទឹមសម្ទេសឈើចាក់ថ្មិញយើងយកមកសម្រាប់ចាក់សាច់សោទឹកត្រីក្រូចឆ្មារThank you.
Dương chị ăn rượu rồi hai là dương một chút thôi nè, cùi trong nhà mình tên.